អញ្ចឹងភ្ជុំឆ្នាំនេះបងប្អូនក៏អាចធ្វើបុណ្យនិងសាងបុណ្យកុសលជាមួយនឹង ABA Mobile ដូចខ្ញុំអញ្ចឹងឆ្នាំនេះមានតែពឹងលើ ABA ហើយយើងអាចផ្ញើក្តីនឹករលឹកជាមួយនឹងមនុស្សជាទីស្រឡាញ់របស់យើងបានគ្រប់គ្រប់គ្នាដែលយើងអាចធ្វើបុណ្យសាងកុសលតាម ABA Mobile ដោយវិធី3យ៉ាងដែលវិធីទី1គឺជូនលុយឪពុកម្ដាយឬបងប្អូនតាមមុខងារកាដូជាមួយនឹងម៉ូតស្អាតស្អាតសម្រាប់បងប្អូនដែលអត់បានទៅលេងស្រុកយើងអាចផ្ញើលុយតាម ABA Mobile ទៅអ្នកផ្ទះដើម្បីឲ្យពួកគាត់រៀបចំចង្ហាន់ទៅវត្តនិងទិញអីវ៉ាន់សម្រាប់ភ្ជុំហើយក្នុងឱកាសពិសេសអញ្ចឹង ABA ក៏មានកាតសាតឲ្យយើងរើសបានហើយអាចសរសេរពាក្យជូនពរបានទៀតផងងាយស្រួលស្រស់ស្អាតនិងថ្លៃថ្នូរមែនតើនេះមិនមែនគ្រាន់តែជាការវេរលុយឬក៏បាញ់លុយឲ្យណាជាមួយនឹង ABA Mobile គឺយើងអាចផ្ញើពាក្យពេចន៍ជូនពរអមជាមួយនឹងទឹកប្រាក់បញ្ជាក់ពីទឹកចិត្តនៅក្នុងឱកាសបុណ្យជាតិដែលរំលេចវប្បធម៌ប្រពៃណីខ្មែរយើងយ៉ាងទំនើបឆ្លាតវៃដើម្បីផ្ញើងាយងាយដំបូងយើងចូលទៅ ABA Mobile បន្ទាប់មកចុចប៊ូតុងកាដូទឹកប្រាក់រួចជ្រើសរើសកាតសាតអ្នកទាំងអស់គ្នានឹងឃើញម៉ូតកាតសាតស្អាតស្អាតជាច្រើនសម្រាប់ឱកាសពិសេសផ្សេងផ្សេងជ្រើសរើសម៉ូតរចនាដែលអ្នកស្រឡាញ់បន្ទាប់មកសរសេរពាក្យជូនពររួចហើយជ្រើសរើសអ្នកទទួលពីគំរូទូទាត់ប្រចាំឬវាយលេខគណនីចូលដាក់ចំនួនទឹកប្រាក់ចង់ផ្ញើចុងក្រោយចុចប៊ូតុងផ្ញើតែប៉ុណ្ណឹងផ្ញើបានហើយស្រេចអញ្ចឹងទោះជាអត់បានជួបគាត់ផ្ទាល់ក៏យើងអាចផ្ញើក្តីនឹករលឹកដល់ពួកគាត់បានដែរឥឡូវនេះបន្ទាប់ពីចេញពីវត្តជិះតាមផ្លូវឃើញបងស្រីគាត់លក់ភេសជ្ជៈបដាញឹមបដាអញ្ចឹងទៅក៏ចង់ចូលទៅជួយគាំទ្រគាត់ភេសជ្ជៈគាត់ឆ្ងាញ់ហើយនិយាយលេងមួយគាត់សុកសុកដូចមាននិស្ស័យអញ្ចឹងហើយក៏គិតថាចង់លេងអីសប្បាយសប្បាយមួយគាត់ឲ្យគាត់សប្បាយចិត្តណាមួយចង់ធ្វើបុណ្យធ្វើទានខែភ្ជុំផង ក្នុងមួយថ្ងៃបងលក់ប្រហែលម៉ោងអស់នៅនេះ? ពី6កន្លះទៅអូនដល់6កន្លះល្ងាចពី10ម៉ោងអូន បងថ្ងៃនេះខ្ញុំមានហ្គេមលេងមួយ ចា។ បើបងលក់ក្នុងមួយថ្ងៃ12ម៉ោងខ្ញុំជូនលុយបងគុណនឹង10000អញ្ចឹងមួយថ្ងៃ12ម៉ោងបានប៉ុន្មានម៉ឺន? បាន12ម៉ឺនអូន។ លក់12ម៉ោងបាន12ម៉ឺនសប្បាយចិត្តអត់បង? សប្បាយអូន។ កាដូជូនបងថ្ងៃបុណ្យភ្ជុំបិណ្ឌ ចា អាអញ្ចឹងខ្ញុំជូនកាដូបងតាម ABA ចា។ ចាភ្ជុំនេះទៅស្រុកអត់បង? តែអូន។ បងអ្នកខាងណាវិញ? បងខាងកំពង់ចាម។ ទៅស្រុកវិញអញ្ចឹងបងអាចណែនាំឲ្យអ្នកស្រុកភូមិបងប្រើ ABA ដែរអញ្ចឹងបើបងណែនាំគាត់បង្កើតកុង ABA បានម្នាក់បងបាន5000អញ្ចឹងបើបាន100នាក់បាន50ម៉ឺន។ អញ្ចឹងនេះជាវិធីទី2ដែលយើងអាចធ្វើបុណ្យជាមួយនឹង ABA Mobile ណែនាំអ្នកភូមិយើងឲ្យបើកគណនីរហ័ស ABA ប្រើទាំងអស់គ្នាបានទាំងធ្វើអំពើល្អបានទាំងប្រាក់រង្វាន់ទៀតរាល់ពេលណែនាំឲ្យគេបើកគណនីរហ័ស ABA បានជោគជ័យអ្នកណែនាំនឹងទទួលបានប្រាក់រង្វាន់5000រៀលងាយងាយគឺណែនាំបានម្នាក់បាន5000អញ្ចឹងបើណែនាំបាន100នាក់បាន50ម៉ឺនស្រួលស្រួលលក្ខខណ្ឌគឺស្រួលមែនតែនដើម្បីណែនាំឲ្យបានប្រាក់រង្វាន់សូមបើក ABA Mobile ចុចប៊ូតុងណែនាំដល់មិត្តភ័ក្តិចុចលើពាក្យណែនាំពេលនោះអ្នកនឹងឃើញកូដ QR និង link ណែនាំអ្នកអាចបង្ហាញឬផ្ញើជាកូដ QR ឲ្យពួកគាត់ប្រសិនបើពួកគាត់នៅចិត្តឬចុចលើពាក្យផ្ញើជា link ដើម្បីផ្ញើតាមកម្មវិធីផ្ញើសារក៏បានសម្រាប់អ្នកទទួលការណែនាំដែលជាមិត្តភ័ក្តិសាច់ញាតិបងប្អូនសូមឲ្យគាត់ scan QR របស់អ្នកឬចុច link ដែលបានទទួលពីយើងពេលនោះ App Store ឬ Play Store នឹងបើកឲ្យ download ABA Mobile ឲ្យគាត់ចុច download ABA Mobile ពេល download រួចសូមឲ្យគាត់បើក ABA Mobile ជ្រើសរើសភាសាខ្មែរចុចបើកគណនីរហ័សហើយធ្វើតាមការណែនាំងាយងាយដោយអ្នកបើកត្រូវមានអត្តសញ្ញាណប័ណ្ណឬលិខិតឆ្លងដែននិងមានអាយុចាប់ពី15ឆ្នាំឡើងបន្ទាប់ពីបើកគណនី ABA រួចឲ្យគាត់ដាក់ប្រាក់ឬទទួលប្រាក់ចូលគណនីប៉ុន្មានក៏បានដែរនោះអ្នកដែលជាអ្នកណែនាំនឹងទទួលបានប្រាក់រង្វាន់នៅថ្ងៃបន្ទាប់ហើយចំណែកឯវិធីទី3ធ្វើបុណ្យជាមួយនឹង ABA Mobile គឺយើងព្យាយាមប្រើគណនីប្រាក់រៀលនៅពេល scan បង់ប្រាក់ដែលទាំងនេះជាសកម្មភាពងាយងាយតូចតាចតែតាមរយៈការចូលរួមរបស់យើងទាំងអស់គ្នាយើងនឹងក្លាយទៅជាចំណែកដ៏ធំមួយក្នុងការជួយគាំទ្រសេដ្ឋកិច្ចជាតិនិងរូបិយប័ណ្ណខ្មែរយើងផងដែរចូលរួមជាមួយនឹង ABA ក្នុងការគាំទ្ររូបិយប័ណ្ណជាតិយើងដោយបន្តប្រើប្រាស់គណនីប្រាក់រៀលសម្រាប់ការទូទាត់ប្រចាំថ្ងៃរបស់យើងម្នាក់ៗបញ្ជាក់បងប្អូន ABA KHQR លុយខ្មែរថ្មីគឺមាន logo បាគងនៅកណ្ដាលបែបនេះOK រីករាយថ្ងៃបុណ្យភ្ជុំបិណ្ឌវីដេអូថ្ងៃនេះគឺមានតែប៉ុណ្ណឹងទេbye bye.